ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដេកតែងតានិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបទាំងអស់ជាទិគ្រប់របអានបាទបាទថ្ងៃនេះខ្ញុំបាទបានលោកយកនៅអត្ថបទព័ត៌មានមួយទៀតឲ្យបាទដែលមានចំណងជើងថាកំឡាំងសមត្ថកិច្ចចាប់ខ្លួនអ្នកលក់ផលិតផលតាមអនឡាញម្នាក់ឈ្មោះត្រីសុផានិតតាមដីការបស់តុលាការ មនេយលោកផល្លតផលតាមអនឡាញមនេយឈ្មោះទ្រីសុផានិតអាយុ39ឆ្នាំត្រូវបានកម្លាំងនគរបាលនៃយកដ្ឋានព្រំមត្តនกระทรวงហាផ្ទៃចាប់ខ្លួននាព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2023នេះស្ថិតនៅតាមផ្លូវ182ក្នុងសង្កាត់ទឹកល្អ2ខណ្ឌទួលគោករាជធានីភ្នំពេញការចាប់ខ្លួននេះបានធ្វើឡើងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហោមមែងសែ អនុប្រធាននឹងជាចៅក្រមសើបសួរសំណុំរឿងរិទ្ធិនីភ្នំពេញមកតាមនៃការបង្ក្រាបអយ្យការឃួនដែលបណ្ដាញសារព័ត៌មាន Fresh News ទទួលបាននៅពេលកន្លងនគរបាលបានបញ្ហាញថាឈ្មោះត្រីសភានិតត្រូវបានចោទប្រកាន់ពីបទបរិហារកេរ្តិ៍ជាសាធារណៈញុះញង់ឲ្យមានការរើសអើងនៅអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តទៅនៅរិទ្ធិនីភ្នំពេញកាលពីឆ្នាំ 2018រហូតដល់ឆ្នាំ2020បាទមកតាមដីកាដែលបានបន្តទៀតថាជនត្រូវចោទរូបនេះត្រូវបានតុលាការបង្កប់ឲ្យចូលទៅបំភ្លឺកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020ប៉ុន្តែជនត្រូវចោទយកលេះថាมันអាចចូលទៅបង្ហាញខ្លួនបានដោយសារបញ្ហាសុខភាពផ្តាសសាយធំ ពន្តែធៀបបាទជនត្រូវចោទរូបនេះបានបង្ហោះលក់ផលិតផលតាម Facebook ជាបន្តបន្ទាប់បាទក្រោយការចាប់ខ្លួនជនត្រូវចោទត្រីសុផានិតបាទត្រូវបានកម្លាំងនគរបាលបញ្ជូនបន្តទៅកាន់នាយកដ្ឋានព្ររមតនដើម្បីຈັດការបន្តតទៅបាទបានចឹងត្រីសុផានិតបាទត្រីសុផានិត ដែលជានិឡូអនឡាញបាទគឺត្រូវបានកំឡុងសមាគមបាទចាប់ខ្លួនបាទតាមលិការបង្គប់របស់បាទសាលាក្រុងភ្នំពេញបាទរាជធានីភ្នំពេញបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅប៉ដមៀនថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា